សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាលោកខេមលើកឡើងអំពីការគាំទ្រនៅក្នុងប្រទេសកម្ពុជាពាក់ព័ន្ធជាមួយនឹងវិស័យកីឡាក្រោយពេលអ្នកលេងពូថៅដៃធឿនធីរ៉ាបានយកឈ្នះលើម្ចាស់ផ្ទះកីឡាករថៃជើងខ្លាំងសៃយុកបានធ្វើឲ្យកីឡាកររូបនេះទទួលបានការសាទរពីមហាជននិងលើកឡើងអំពីប្រជាប្រិយភាពរបស់លោកខ្លាំងឡើងរហូតមានអ្នកជួយឧបត្ថម្ភជាបន្តបន្ទាប់ស្របពេលលោកធឿនធីរ៉ាកំពុងទទួលបានការជ្រុំជ្រែងតារាចម្រៀងខេមបានលើកឡើងថាសង្ឃឹមការគាំទ្រកីឡាករខ្មែរនៅពេលនេះមិនមែនជាការគាំទ្របែបភ្លើងចំបើងនោះឡើយដោយមហាជនបានជ្រាបមកហើយប្រជាជននៅក្នុងប្រទេសកម្ពុជាបានបង្ហាញអារម្មណ៍មានមោទកភាពយ៉ាងខ្លាំងទៅលើកីឡាករធឿនធីរ៉ាដែលបានគ្រងខ្សែក្រវ៉ាត់ពានរង្វាន់ស្ដេចថៃឆ្នាំ2022នៅក្នុងកម្មវិធីប្រដាល់ Thai Fight ដោយបានបំបាក់នៅគូប្រជែងសៃយុកត្រឹមតែមួយទឹកកាលពីថ្ងៃទី24ខែធ្នូឆ្នាំ2022វិលមកមាតុប្រទេសប្រកបទៅដោយជ័យជំនះឃើញថាកីឡាករមានដើមកំណើតមកពីខេត្តព្រៃវែងរូបនេះទទួលបានការអបអរសាទរជាច្រើនពីមហាជនតារាល្បីៗរួមទាំងមានការជួយឧបត្ថម្ភជាច្រើនទៅលើកីឡាករដែលចេញទៅប្រកួតជាមួយនឹងម្ចាស់ក្លឹបដើមទន្ទឹមនឹងមានការសាទរនិងមានការជួយឧបត្ថម្ភជាបន្តបន្ទាប់ទៅដល់កីឡាករធឿនធីរ៉ាស្រាប់តែតារាចម្រៀងមានឈ្មោះបោះសម្លេងលោកខេមបានបង្ហោះសារតាំងពីស្រុកក្រៅដោយបានលើកឡើងថាការគាំទ្រកីឡាករលើកនេះមិនមែនជាការគាំទ្រមួយឆាវនោះឡើយម្ចាស់បតនឹកពេលណាយំពេលនោះបានរៀបរាប់នៅថ្ងៃទី27ខែធ្នូថាខ្ញុំសង្ឃឹមថាការគាំទ្រកីឡាករខ្មែរគ្រប់រូបនៅពេលនេះនឹងធ្វើឲ្យវិស័យកីឡាប្រដាល់បានប្រសើរឡើងមួយកម្រិតទៀតហើយក៏មិនមែនធឿនធីរ៉ាតែម្នាក់ទេនៅមានច្រើនទៀតសង្ឃឹមយ៉ាងមុតមមថានេះគឺជាការគាំទ្រយ៉ាងពិតប្រាកដមិនមែនជាការគាំទ្របែបភ្លើងចំបើងទៅចុះក្រោយពីបញ្ចេញសំណេរខាងលើហើយមានអ្នកគាំទ្រជាច្រើនបានយល់ស្របទៅនឹងការលើកឡើងរបស់តារាចម្រៀងរូបនេះនិងយល់អំពីអត្ថន័យជ្រាលជ្រៅដែលតារាចម្រៀងខេមបានលើកឡើងព្រោះគេសង្កេតឃើញថាការគាំទ្រនៅលើបណ្ដាញសង្គមបានត្រឹមតែមួយឆាវនឹងបាត់ទៅវិញបាទនេះគឺជាក្តីសង្ឃឹមដែលលោកខេមចង់បានហើយមិនមែនជាលើកទី1នោះទេដែលរូបលោកបាននិយាយបែបនេះចាប់តាំងពីរូបលោកចូលបម្រើការងារសិល្បៈមករូបលោកបានច្រៀងបទចម្រៀងជាច្រើនពាក់ព័ន្ធជាមួយការលើកស្ទួយវិស័យកីឡាប្រដាល់នៅក្នុងប្រទេសកម្ពុជាយើងហើយបន្ទាប់ពីកីឡាករធឿនធីរ៉ាអាចផ្ដួលកីឡាករថៃបានគេឃើញថាការគ្រប់គ្រងនៅលើកនេះច្រើនជាងលើកមុនទៅទៀតបាទសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្ថបទដែលមានចំណងជើងថាគៀតសវណ្ណឡាងនៅតែស្ទាក់ស្ទើរចំពោះអាជីពចម្រៀងតារាសម្ដែងរូបស្រស់តូចច្រឡឹងគៀតសវណ្ណឡាងបានធ្វើអ្នកគាំទ្ររីករាយគណៈពេលដែលរូបនាងបានបង្ហាញវត្តមាននៅក្នុងបន្ទប់ថតសម្លេងរបស់ព្រឹត្តិការណ៍ហងមាស
ដែលធ្វើឲ្យមានការលើកឡើងថាស្រីស្អាតរូបនេះអាចនឹងវិលចូលអាជីពលក់សម្លេងឡើងវិញក្រោយពេលអខានរយៈពេលច្រើនឆ្នាំជាមួយគ្នានេះគៀតសវណ្ណឡាងបានប្រកាសថានឹងបង្ហាញសកម្មភាពថ្មីៗទាំងការថតរឿងភាគឲ្យទ្រុតទួនិងបទចម្រៀងក៏ប៉ុន្តែរូបនាងហាក់ស្ទាក់ស្ទើរមិនរំពឹងថាអាចជោគជ័យឬក៏បែបណាខណៈពេលតារាសកលក្រោយរីកដុះដាលព្រមព្រៀតជាច្រើនគៀតសវណ្ណឡាងក៏ជាតារាសម្ដែងស្រីដែលមានរូបសម្រស់និងទេពកោសល្យម្នាក់ហើយនៅពេលកន្លងមករូបនាងតែងតែលេចមុខនៅក្នុងការសម្ដែងរឿងជាច្រើនដោយក្រុងតំណែងជាតួឯកហើយដៃគូដ៏ស័ក្តិសមជាមួយនាងគឺតារាប្រុសលឹមជាឡាយប៉ុន្តែប៉ុន្មានឆ្នាំចុងក្រោយនេះគៀតសវណ្ណឡាងហាក់មិនមានសកម្មភាពសិល្បៈអ្វីឡើយគណៈពេលមានការសង្ស័យថាស្រីស្អាតរូបនេះអាចនឹងត្រូវគូស្នេហ៍ហាមឃាត់មិនឲ្យប្រឡូកការងារហត់នឿយសន្សំប្រាក់ល្អិតក្រោមកម្ដៅថ្ងៃដូចពីមុនឡើយជួបជាមួយលីញូសនៅថ្ងៃទី27តារាសម្ដែងគៀតសវណ្ណឡាងបានប្រាប់ថាមូលហេតុដែលផ្អាកការងារសិល្បៈមួយរយៈធំដោយសារជាប់រវល់ការងាររកស៊ីតែពេលនេះគិតថាដកឃ្លានឹងត្រៀមចូលសិល្បៈវិញហើយមិនឲ្យមហាជនជាពិសេសអ្នកគាំទ្រខកបំណងត្រឡប់ផ្សារជាថ្មីគៀតសវណ្ណឡាងក៏ត្រៀមបង្ហាញមុខនៅក្នុងរឿងភាគរបស់ស្ថានីយ៍ទូរទស្សន៍ហងមាសដោយរូបនាងសម្ដែងជាតួឯកជាមួយនឹងតារាប្រុសរូបរាងសង្ហាបារីអ្វីដែលពិសេសនោះនៅក្នុងរឿងភាគទូរទស្សន៍មួយនេះក៏មានបញ្ចូលបទចម្រៀងដែលជាសំនៀងផ្ទាល់របស់នាងដែរមួយវិញទៀតគៀតសវណ្ណឡាងបានច្រានចោលព័ត៌មានថារូបនាងត្រឡប់ចូលផលិតកម្មភ្លេងរីកອດដោយបកស្រាយថាខ្ញុំមិនបានចូលច្រៀងនៅផលិតកម្មណានោះទេតែខ្ញុំមានចម្រៀង original song ផ្ទាល់ខ្លួនដែលត្រៀមនឹងចេញនៅឆ្នាំខាងមុខនេះបើទោះបីជាត្រៀមសកម្មភាពសិល្បៈថ្មីៗសម្រាប់បំបែកភាពស្ងប់ស្ងាត់ពិតមែនប៉ុន្តែស្រីស្អាតរូបនេះមិនច្បាស់ថាការវិលសារជាថ្មីអាចទទួលបានប្រជាប្រិយភាពបែបណាឡើយអ្វីដែលជាការចាប់អារម្មណ៍ស្របពេលតារាស្រីស្រីជាច្រើនបានចូលរោងការនិងបង្ហាញមកគូស្នេហ៍ជាបន្តបន្ទាប់តែគៀតសវណ្ណឡាងបានអះអាងថានៅមិនទាន់មានម្ចាស់ចិត្តនោះទេព្រោះអ្នកចូលខ្លួនមកស្រឡាញ់សុទ្ធតែមិនត្រូវចិត្តបាននេះគឺជាការថតបទចម្រៀងរបស់គៀតសវណ្ណឡាងនៅស្ទូឌីយោហងមាសដើម្បីយកទៅចាក់ផ្សាយក្នុងបទចម្រៀងរឿងភាគរបស់ខ្លួនហើយរហូតមកទល់នឹងពេលនេះគេមិនទាន់ដឹងថាតើគៀតសវណ្ណឡាងនឹងបន្តជ្រើសរើសផ្លូវថតខ្សែភាពយន្តសុទ្ធឬក៏ចូលច្រៀងដូចពីមុននោះទេបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រុមអត្ថបទដែលមានចំណងជើងថាអតីតតារាចម្រៀងផលិតកម្ម M លោកសត្យាលីវអាននឹងចូលរោងការនៅថ្ងៃស្អែកនេះហើយមហាជនដែលនិយមស្ដាប់បទចម្រៀងពីរោះពីរោះរបស់ផលិតកម្ម M ច្បាស់ជាបានស្គាល់មកហើយតារាចម្រៀងនិងជាអ្នកនិពន្ធលោកសត្យាលីវអានម្ចាស់បទក្មេងច្រឡើមនិងបទជាច្រើនទៀតដែលសុទ្ធសឹងតែទទួលបាននូវការគាំទ្រច្រើនពីមហាជនដែលឡែកនៅថ្ងៃទី28ខែធ្នូឆ្នាំ2022នេះតារាចម្រៀងនិងជាអ្នកនិពន្ធលោកសត្យាលីវអានបានបង្ហោះសារដល់គួររីករាយមួយទៅកាន់អ្នកគាំទ្រដោយរូបលោកនឹងចូលរោងការហើយនៅថ្ងៃទី29ខែធ្នូឆ្នាំ2022ខាងមុខនេះ
លោកសាត់ឆាលីវអានបានឲ្យដឹងថាកម្មវិធីមង្គលការរបស់លោកនឹងរៀបចំឡើងនៅឯ The Premier Center Sansok នៅអគារ I នៅថ្ងៃទី29ខែធ្នូឆ្នាំ2022ដោយកូនក្រមុំដ៏ស្រស់សុភីរបស់លោកមានឈ្មោះថាជុំស្រីមុំបាននេះគឺជាភាពខុសប្លែកពីគេរបស់លោកសាត់ឆាលីវអានដែលរូបលោកមិនមែនចូលរួមភ្ជាប់ពាក្យដូចជាតារាដទៃទៀតឡើយគឺរូបលោកបង្ហាញខ្លួនជាមួយគូស្នេហ៍ក្នុងថ្ងៃដែលរូបលោករៀបចំអាពាហ៍ពិពាហ៍តែម្ដងបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe នឹងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង